ក្រសួងស្ថាប័នពាក់ព័ន្ធដៃគូអភិវឌ្ឍសង្គមស៊ីវិលនិងវិស័យឯកជនត្រូវបន្តនៅកិច្ចខិតខំប្រឹងប្រែងរួមគ្នាលើយុទ្ធនាការផ្លាស់ប្ដូរទម្លាប់និងឥរិយាបថរបស់ប្រជាជនដើម្បីឲ្យបានជ្រួតជ្រាបថាការបំបៅកូនដោយទឹកដោះម្ដាយតែមួយមួយមុខគត់គឺជាជំរើសដ៏ល្អនិងប្រកបដោយសុខុមាលភាពជាជាងការបំបៅកូនដោយទឹកដោះសពនិមិត្តនិងត្រូវបង្កើតឲ្យមានសហគមន៍និងមន្ទីរពេទ្យស្រឡាញ់ទារកនៅទូទាំងប្រជាណាចក្រកម្ពុជាទី5ក្រុមប្រឹក្សាអភិវឌ្ឍកសិកម្មនិងជនបទត្រូវសហការគ្នាជាមួយក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីរៀបចំទិវាជាតិអាហារូបត្ថម្ភដែលនឹងត្រូវប្រារព្ធឡើងធ្វើជារៀងរាល់ឆ្នាំនាថ្ងៃទី6ខែវិច្ឆិកាដើម្បីលើកកម្ពស់ការយល់ដឹងពីអាហារូបត្ថម្ភនៅទូទាំងប្រទេសស្របជាមួយនឹងទិវាយល់ដឹងអាហារូបត្ថម្ភពិភពលោកទី6គ្រប់ក្រសួងស្ថាប័នមានសមត្ថកិច្ចដែលបាននិងកំពុងធ្វើការលើសុវត្ថិភាពចំណីអាហារត្រូវបង្កើនកិច្ចសហការឲ្យបានល្អប្រសើរដើម្បីធានាថាទាំងស្បៀងអាហារនាំចូលនិងស្បៀងអាហារផលិតនៅក្នុងប្រទេសកម្ពុជាត្រូវតែមានសុវត្ថិភាពខ្ពស់និងគុណភាពល្អដើម្បីជៀសវាងគ្រោះថ្នាក់ដល់សុខភាពរបស់ប្រជាជននិងជាពិសេសដើម្បីការពារកុមារឲ្យជៀសផុតពីជំងឺផ្សេងៗនិងបញ្ហាកង្វះអាហារូបត្ថម្ភចំណុចនេះក្រសួងពាក់ព័ន្ធចាំបាច់ត្រូវតែមានវិធានការលើការត្រួតពិនិត្យសុវត្ថិភាពស្បៀងអាហារចាប់តាំងពីការផ្គត់ផ្គង់ធាតុចូលការផលិតការកែច្នៃការស្តុកទុករហូតដល់ការប្រើប្រាស់នៅត្រង់ចំណុចនេះខ្ញុំធ្លាប់បានលើកឡើងច្រើនដងមកហើយថាកម្ពុជាមិនមែនជាធុងសម្រាមនោះទេហើយក៏មិនត្រូវធ្វើឲ្យកម្ពុជាក្លាយជាធុងសម្រាមរបស់គេនោះដែរដូច្នេះយើងត្រូវចាត់វិធានការឲ្យបានធ្ងន់ធ្ងរចំពោះអ្នកដែលបាននាំចូលនិងផលិតស្បៀងអាហារដែលអាចបង្កគ្រោះថ្នាក់ដល់សុខភាពប្រជាពលរដ្ឋយើងដោយមិនលើកលែងឡើយដើម្បីធានាសន្តិសុខស្បៀងអាហារនៅកម្ពុជានិងការលើកកម្ពស់តម្លៃរបស់ប្រជាជាតិទី7ត្រូវជំរុញការផ្គត់ផ្គង់ទឹកស្អាតនៅជនបទការសាងសង់និងការប្រើប្រាស់បង្គន់អនាម័យនៅតាមសាលារៀនមណ្ឌលសុខភាពផ្សារនិងសួនកម្សាន្តនានានិងការលើកកម្ពស់អនាម័យដោយការលាងសម្អាតដៃជាមួយនឹងសាប៊ូដើម្បីកាត់បន្ថយជំងឺនានាដែលបណ្ដាលមកពីការប្រើប្រាស់ទឹកកខ្វក់និងការរស់នៅគ្មានអនាម័យដែលនឹងរួមចំណែកសំខាន់ផងដែរដល់ការផ្គត់ផ្គង់អាហារូបត្ថម្ភកុមារនិងមេដាទី8ត្រូវបង្កើតឲ្យមានគោលនយោបាយជាតិគោលការណ៍ណែនាំបច្ចេកទេសនិងលិខិតបទដ្ឋានគតិយុត្តចាំបាច់នានាក្នុងការលើកកម្ពស់គុណភាពចំណីអាហារឲ្យបានទូលំទូលាយនិងមានប្រសិទ្ធភាពក្នុងនោះការពង្រីកការបញ្ចូលមីក្រូសារធាតុទៅក្នុងចំណីអាហារដែលសមស្របមានដូចជាការបញ្ចូលជីវជាតិ A ទៅក្នុងប្រេងឆាការបញ្ចូលមីក្រូសារធាតុចម្រុះទៅក្នុងអង្ករការបញ្ចូលអ៊ីយ៉ូតទៅក្នុងអំបិលការបញ្ចូលជាតិដែកទៅក្នុងទឹកត្រីទឹកស៊ីអ៊ូជាដើមដែលជាការដាក់បញ្ចូលកម្រិតឬបរិមាណមីក្រូសារជាតិនីមួយៗត្រូវស្របស្របតាមស្តង់ដារជាតិនិងជំរុញឲ្យមានការផ្សព្វផ្សាយពីសារៈសំខាន់នៃការប្រើប្រាស់អាហារបញ្ចូលមីក្រូសារធាតុឲ្យបានទូលំទូលាយនៅទូទាំងប្រទេសទន្ទឹមនេះត្រូវតាមដានត្រួតពិនិត្យគុណភាពនៃផលិតផលដែលមានបញ្ចូលមីក្រូសារធាតុឲ្យបានជាប់ជាប្រចាំនិងចាត់វិធានការភ្លាមៗក្នុងករណីផលិតផល ដែលបានបង្កគ្រោះថ្នាក់ដល់សុខភាពប្រជាពលរដ្ឋអាដាមលោកជំទាវអស់លោកលោកស្រីនាងកញ្ញាជាមួយនឹងអនុសាសន៍ជាលាលក្ខណ៍អក្សរនេះខ្ញុំចង់និយាយបន្តិចបន្ថែមពាក់ព័ន្ធជាមួយនឹងបញ្ហាអាហារូបត្ថម្ភក៏ដូចជាស្ថានភាពទូទៅនៃការអភិវឌ្ឍប្រទេសរបស់យើងពិតណាស់ហើយអត្រានៃភាពក្រីក្របានកាត់បន្ទម្លាក់ពី 100% នៅឆ្នាំ1979មកនៅត្រឹម 19% ឥឡូវនេះអាចថានៅក្រោម 19% បន្តិចប៉ុន្តែ 19% មិនមែនជាបញ្ហាតូចតាចទេយើងគិតអត្រាប្រជាជន15លាននាក់និង 19% តើនៅសល់ប្រមាណនេះជាចំណុចមួយដែលអ្នកនៅក្រោមបន្ទាត់នៃភាពក្រីក្រក្រៅពីនោះក៏នឹងមានបញ្ហាពាក់ព័ន្ធនឹងអ្នកដែលនៅគៀកនិងផុតហើយប៉ុន្តែវាគៀកតើនៅសល់ប្រមាណ200ទៀតហើយនេះជាហានិភ័យមួយខ្ពស់ណាស់សម្រាប់យើងអ្នកដែលបានឆ្លងផុតបន្ទាត់ភាពក្រីក្រហើយប៉ុន្តែនៅពេលមានគ្រោះទឹកជំនន់រាំងស្ងួតឬដោយប្រការណាផ្សេងផ្សេងអាចនឹងងាយធ្លាក់មកនៅក្រោមបន្ទាត់នៃភាពក្រីក្រវិញឆ្នាំ2008គឺជាឆ្នាំដែលចាប់ផ្ដើមនៃការវិបត្តិសេដ្ឋកិច្ចហិរញ្ញវត្ថុសកលពេលនេះយើងពិតជាមានកង្វល់ថាអ្នកដែលបានឆ្លងផុតបន្ទាត់ភាពក្រីក្រហើយនឹងងាយធ្លាក់មកក្រោមបន្ទាត់ភាពក្រីក្រវិញករណីដូចគ្នានេះកម្ពុជាជួបគ្រោះទឹកចំនួនផ្ទួនផ្ទុះនៅភាគច្រើននៅតាមដងទន្លេមេគង្គក៏ប៉ុន្តែកាលឆ្នាំកន្លងទៅក៏បានស្ថិតនៅទីតំបន់ផ្សេងដែលរាប់សិបឆ្នាំឬថាដល់100ឆ្នាំមិនតាន់មានផងក៏បានកើតដូច្នេះស្ថានភាពទាំងអស់នេះនៅពេលដែលវាកើតយើងក៏ត្រូវតែខិតខំធ្វើយ៉ាងណាដើម្បីធានាថាពលរដ្ឋរបស់យើងនៅទីនោះគឺមិនធ្លាក់ហួសដល់កម្រិតនៃការដែលពួកគាត់អាចបាត់បង់នៅអ្វីៗទាំងអស់នោះទេដែលទាមទារនៅការយកចិត្តទុកដាក់ជាពិសេសកត្តាសច្ចានុម័តគឺមានច្រើនដែលក្នុងនោះរាប់បញ្ចូលទាំងការប្រែប្រួលអាកាសធាតុដែលសប្តាហ៍ថ្ងៃនេះយើងត្រូវតែបន្សាំទៅនឹងបញ្ហាការប្រែប្រួលអាកាសធាតុនេះខ្ញុំអរគុណជាមួយនឹងដៃគូនានាដែលក្នុងនោះមានដៃគូជាច្រើនហើយក្នុងនោះថ្ងៃនេះអាដាមវិរិយមតោអគ្គរដ្ឋទូតសហរដ្ឋអាមេរិកក៏បានអញ្ជើញមកទីនេះដែរ USAID ក៏បានចូលរួមយ៉ាងច្រើននៅក្នុងបញ្ហាតាក់ទងទៅនឹងអាហារូបត្ថម្ភនេះហើយដែលបានធ្វើសកម្មភាពព្រមៗគ្នាជាមួយនឹងភ្នាក់ងារជាដៃគូរបស់យើងលោកជំទាវអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតចិនក៏បានអញ្ជើញមកទីនេះហើយបានធ្វើសកម្មភាពយ៉ាងច្រើនជាមួយនឹងការលើកកម្ពស់សន្តិសុខស្បៀងនៅកម្ពុជាតាមរយៈការផ្ដល់ទុនយ៉ាងច្រើនក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធដើម្បីការដាំដុះបើយើងពិនិត្យទំហំនៃការផ្ដល់អនុទានសម្រាប់គម្រោងនេះប្រហែលជារាប់សិបម៉ឺនហិកតានឹងទទួលបាននៅផលបញ្ហាកម្ពុជាគឺស្ថិតនៅត្រង់នឹងឯងយើងខ្ញុំនៅសេសសល់ក្តាសក្តានុពលច្រើនណាស់ខ្ញុំរំលឹកឡើងវិញបន្តិចមានពេលមួយខ្ញុំបានជិះឧទ្ធម្ភាគចក្រជាមួយនឹងអតីតប្រធានធនាគារអភិវឌ្ឍអាស៊ីធ្វើដំណើរពីភ្នំពេញទៅប៉ោយប៉ែតដើម្បីនឹងតភ្ជាប់ផ្លូវដែកនៅពេលនោះឥឡូវគាត់ក្លាយទៅជាប្រធានធនាគារកណ្ដាលរបស់ជប៉ុនពេលនោះខ្ញុំបានចង្អុលទៅផ្នែកខាងក្រោមថានោះហើយជាសក្តានុពលដែលកម្ពុជានៅសេសសល់នៅពេលដែលខ្ញុំចង្អុលយ៉ាងដូចនេះគាត់ដូចជាភ្ញាក់ព្រោះខ្ញុំចង្អុលទៅដល់សិតតែគេហៅថាដីដែលមានភាពហួតហែងដីខែប្រាំង វាអត់មានស្រូវអីមកតងទេបានខ្ញុំបញ្យល់ថានោះហើយជាសក្តានុពលដែលនៅសេសសល់បញ្ហារបស់យើងខ្ញុំគឺបញ្ហាខ្វះទឹកការដោះស្រាយទឹកនេះឯងអញ្ចឹងទេបើសិនជាទីកន្លែងនេះធ្លាប់តែធ្វើម្ដងហើយរាប់ធ្វើម្ដងហើយខ្វះទឹកទៀតយើងខ្ញុំអាចដោះស្រាយទឹកធ្វើ2ដងឬ3ដងនោះហើយជាសក្តានុពលយើងខ្ញុំឥឡូវនេះគឺធ្វើនៅលើស្រែវស្សាចំនួន2លាន4សែនហិកតាក៏ប៉ុន្តែចំនួន4លាន2លាន4សែនហិកតានេះប្រមាណជាពាក់កណ្ដាលតែប៉ុណ្ណោះដែលយើងអាចស្រោចស្រពបាននៅក្នុងកម្រិតណាមួយគ្រាន់តែក្នុងប្រហែលថ្ងៃនេះប្រភពទឹកបូមរកគ្មានផងនៅខេត្តកំពង់ស្ពឺមួយផ្នែករបស់តាកែវនិងកំពតគឺសូម្បីតែទឹកដើម្បីសងគ្រោះក៏គ្មានផងជាសំណាងគឺប្រហែលថ្ងៃនេះឥឡូវយើងពឹងមេឃអញ្ចឹងយើងត្រូវទម្លាយទឹកពីតំណាក់ដើម្បីដោះស្រាយបញ្ហានេះប្រជាពលរដ្ឋយើងជួបបញ្ហានេះផ្ទួនៗមួយផ្នែកគឺរាំងចំនួនវាយប្រហារនិងមួយផ្នែកទៀតគឺតេតិននិងគ្រោះរាំងស្ងួតនេះដូច្នេះហើយគោលដៅនៃការអភិវឌ្ឍតាមបែបបើកទូលាយទៅកាន់ការអភិវឌ្ឍតាមបែបស៊ីជម្រៅនៅតែជាគោលដៅរបស់រាជរដ្ឋាភិបាលអ្វីទៅដែលហៅថាបង្វែរពីការអភិវឌ្ឍតាមបែបបើកទូលាយទៅកាន់ការអភិវឌ្ឍតាមបែបស៊ីជម្រៅទម្លាប់របស់ប្រជាជនកម្ពុជាកាលសម័យដើមកាលណាមានសមាជិកគ្រួសារ5នាក់ត្រូវមានដី1ហិកតាបើចំនួនគ្រួសារឡើងដល់10នាក់ត្រូវមានដី2ហិកតាឬ3ហិកតាបើយើងបន្តតាមរយៈនេះតទៅទៀតព្រៃឈើរបស់យើងត្រូវកាប់អស់នៅទូទាំងប្រទេសតែម្ដងហើយការធ្វើចំណាកស្រុកទៅរកដីថ្មីការកាប់ទន្ទ្រានយកដីដោយអាណាធិបតេយ្យក៏នៅនឹងបន្តការចំណាយកម្លាំងពលកម្មកាន់តែច្រើនដែលនាំមកវិញនៅផលចំណេញតិចតួចឬអាចមិនចំណេញផងនិយាយពីការដែលគាត់ត្រូវជួរោះដកស្ទូងប្រើពូជកម្លាំងពលកម្មគិតទៅជាផលដែលទទួលបានគឺតិចជាងអ្វីដែលគាត់បានចំណាយដូច្នេះដំណោះស្រាយនៅទីនេះគឺត្រូវបង្វិលពីការគេថាតាមបែបបើកទូលាយនេះគឺកំណត់ជាគោលដៅចេះវិញពង្រីកសមត្ថភាពចិញ្ចឹមលើផ្ទៃដីដែលមានស្រាប់នៅត្រង់ថាដីពីដើមធ្លាប់1ហិកតាចិញ្ចឹមបាន5នាក់ត្រូវខិតខំដោះស្រាយធ្វើយ៉ាងម៉េចឲ្យដីនេះចិញ្ចឹមបាន10នាក់ឬ15នាក់ឬលើសពីនេះតាមរយៈនៃការដោះស្រាយទឹកតាមរយៈនៃការដោះស្រាយបញ្ចូលបច្ចេកវិទ្យាដាំដុះទៅដល់កសិកររបស់យើងដើម្បីឲ្យផ្ទៃដី1ហិកតាដែលមានស្រាប់នេះអាចចិញ្ចឹមបានមនុស្សច្រើនជាងកាលពីពេលមុនវិធីមានតែបញ្ហាហ្នឹងទេដូច្នេះការវិនិយោគទៅលើបញ្ហាប្រព័ន្ធស្រោចស្រពនៅតែជាអតិភិបព្រោះឥឡូវបើយើងប្រៀបធៀបប្រទេសជិតខាងយើងងាកទៅខាងថៃមួយខាងងាកទៅខាងវៀតណាមមួយខាងដីទាំងនៅខាងថៃទាំងនៅខាងវៀតណាមដីហត់ណាស់បានសក្តិថាដីហត់ព្រោះអាចរោតទៅមុខព្យួរតាមក្រោយរួចហើយស្ទូងទៀតឯដីនៅកម្ពុជាធ្វើតែរយៈ4ឬ5ខែសល់ប្រមាណទៀតគឺថាកន្លែងជាកន្លែងដែលគោស៊ីស្មៅទេហើយជួនកាលវាអត់ទាំងមានកច្រាំងឲ្យគោស៊ីស្មៅផងអញ្ចឹងចំណុចនេះជាចំណុចដែលទាមទារឲ្យយើងត្រូវតែបន្តការដោះស្រាយទឹកជាអតិភិបនិយាយយ៉ាងដូចនេះមិនមែនមានន័យថាយើងបង្អាក់មិនដោះស្រាយបញ្ហាដីដែល ប្រជាជនខ្វះខាតនោះទេតាមរយៈកម្មវិធីដោះស្រាយដីធ្លីនេះការផ្ដល់កម្មសិទ្ធិឬការផ្ដល់បន្ថែមទៅលើដីសម្បទានសង្គមកិច្ចត្រូវតែជាគោលដៅដែលត្រូវជំរុញហើយអនុវត្តឲ្យបានម៉ត់ចត់ខ្ញុំនៅតែទាមទារឲ្យគ្រប់ស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរថ្នាក់ក្រោមជាតិធ្វើការឲ្យបានម៉ឺងម៉ាត់បំផុតកន្លងទៅនេះខ្ញុំតែងឃើញនៅតាមសារព័ត៌មានទៅវិញទេនៅការទាមទាររបស់ប្រជាពលរដ្ឋរូបលើកទាំងរូបរបស់ខ្ញុំនិងប្រពន្ធរបស់ខ្ញុំប៉ុន្តែតើមូលដ្ឋានបានដោះស្រាយរឿងនេះទេគាត់មានបញ្ហាអីហើយតើយើងមានលទ្ធភាពដោះស្រាយទេលើកមុននៅខេត្តកញ្ចេះតលតែខ្ញុំជិះឡានកាត់ហើយឃើញចុះផ្សាយតាមសារព័ត៌មានបានខ្ញុំបានសួរភ្លាមថាម៉េចបានមិនដោះរឿងអីដល់ទីចុងបំផុតក៏ដោះបានទៅអញ្ចឹងខ្ញុំនិយាយហើយនៅក្នុងគណៈរដ្ឋមន្ត្រីកាលពីថ្ងៃសុក្រកន្លងទៅនេះខ្ញុំថាកុំចាំបាច់មានអនុសាសន៍របស់នាយករដ្ឋមន្ត្រីក្រសួងនីមួយៗមានច្បាប់ស្រីច្បាប់ស្ដីពីការកសោបង្កើតក្រសួងហើយហើយក៏មានអនុក្រឹត្យស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅរបស់ក្រសួងហើយមិនបានឃើញបញ្ហានឹងមិននាំគ្នាទៅដោះស្រាយឥឡូវឮថាមានមកពីកញ្ចេះទៀតឮថាដីហ្នឹងយុវជនបានទៅវាស់ហើយតែមិនព្រមចេញប្លង់តើវាពិតទេហើយមានអ្នកណារាយការណ៍ឲ្យខ្ញុំទេអញ្ចឹងបញ្ហាទាំងអស់នេះតើអាជ្ញាធរខេត្តកញ្ចេះងាប់តាណាអស់ហើយអានេះយេវពិតណាបានជាមិនព្រមដោះស្រាយឲ្យទុកឲ្យអ្នកទាំងនឹងឡើងមកដល់ភ្នំពេញថ្ងៃនេះអ្នកការទូតនានាប្រហែលជាអាចយល់នៅការលំបាករបស់ខ្ញុំពេលខ្លះគាត់អត់ដល់ហ្មងអាលើកមុននោះប្រហែល100គ្រួសារគាត់មិនដល់អ្នកនឹងតង្ហែរូបថតខ្ញុំនៅលក់ដាច់ឥឡូវទោះបីអ្នកខ្លះពេញចិត្តឬមិនពេញចិត្តក៏ប៉ុន្តែនៅតង្ហែរូបថតខ្ញុំលើករូបថតខ្ញុំ